ខ្ញុំបាទឈ្មោះអៀកំស្រីជាដំបងសូមជម្រាបសួរបងប្អូនរួមជាតិពេញពិភពលោកជាពិសេសបងប្អូននៅក្នុងបណ្ដាញ Facebook និងបណ្ដាញ YouTube ជាទីគោរពនិងជាទីរាប់អានលើកនេះខ្ញុំសូមឆ្លើយតបទៅអាកម្ពុជា3សាច់រាជានិយមបល័យពូសាសដែលឈោមាន3នាក់ទី1អា3សាច់ទីអនុទី2កញ្ចាស់មេពឹស3សាច់តនាងមនិចហើយឥឡូវហ្នឹងបានន័យថាលិចមុខអាព្រាយបំផ្លាញជាតិបាតសង្គមអារ៉ាមនរិទ្ធអាម្នាក់ហ្នឹងមនុស្សគេហៅថាអន់ជាងគេបំផុតហើយក៏សោយជាងគេអន់ជាងគេនៅក្នុងពិភពលោកយើងនិយាយឲ្យចំនៅក្នុងសង្គមជាតិខ្មែរយើងអន់ជាងអ្នកសុំទានអន់ជាងអ្នករើសសម្រាមពិតមែនតែអ្នកដែលរើសសម្រាមគេស្ថិតនៅក្នុងភាពដែលសុចរិតទៀងត្រង់គេមិនមែនឈោទៅលើទស្សនៈបំភ្លេចបំផ្លាញទៅលើអ្នកដទៃទោះបីយ៉ាងម៉េចក៏គេប្រើនៅក្នុងឆន្ទៈមួយរស់ស៊ីទៅតាមសមាជីវោទៅតាមសមត្ថភាពលទ្ធភាពនឹងអាចទៅរួចដូចអ្នកសុំទានពិតមែនតែគ្នាមិនមានគោលបំណងអាគ្នារស់នៅក្នុងស្ថានភាពតោកយ៉ាតែមិនមែនឈោនៅក្នុងទស្សនៈបំផ្លាញអ្នកដទៃមិនក្បត់អ្នកដទៃតែសុខចិត្តឲ្យសុំទានគេតែផ្ទុយទៅវិញយើងមើលគេហៅថាអាព្រាយបំផ្លាញជាតិបាតសង្គមអារ៉ានរិទ្ធនេះមនុស្សដែលអន់ជាងចម្ពោះពីប្រភេទនឹងថាខ្សែទៀតមនុស្សហ្នឹងមិនដែលខ្វល់ពីអ្នកដទៃរហូតទៅដល់មនុស្សមួយចំនួនល្ងឹតល្ងងអត់ដឹងអីទៅប្រើពាក្យគេហៅថាសម្ដេចក្រុងព្រះយកពាក្យព្រះយកមកប្រើដោយខូចវិកិត្តិនាមកិត្តិស័ព្ទរបស់ព្រះពាក្យព្រះមួយម៉ាត់វាជាតម្លៃដ៏ខ្ពស់សម្រាប់មនុស្សក្នុងលោកគេគោរពតែផ្ទុយទៅវិញអាមនុស្សបាតសង្គមអានេះគឺអន់ជាងមនុស្សរើសសម្រាមអន់ជាងមនុស្សដែលសុំទានគេបំផុតមិនស្គាល់ពីតម្លៃថ្លៃថ្នូរមិនដែលស្គាល់ពីតម្លៃពុះទាបនៅកម្រិតណាអ្វីក៏ដោយគិតតែពីផលប្រយោជន៍ខ្លួនឯងជឿនអ្នកណាបានជឿនយកដើម្បីបំពន់តម្រូវការរបស់ខ្លួនឯងសូម្បីតែប្រពន្ធអ្នកដទៃប្រពន្ធកូនចៅខ្លួនឯងក៏ហ៊ានប្រព្រឹត្តនៅបទល្មើសដែលគួរហៅថាមនុស្សក្នុងលោកគេអប់ធ្វើដែលអាក្រក់បំផុតនៅក្នុងសង្គមលោកយើងនេះដែលមិនគួរឲ្យយើងឲ្យតម្លៃឲ្យសោះតែខ្មែរយើងនៅតែប្រើទៅទស្សនៈគុណធម៌តែយើងគួរឲ្យអាមនុស្សបាតសង្គមនេះវាទៅជាភាពគុណធម៌ទៅរួចទេអ្វីដែលវាធ្វើហ្នឹងជាទង្វើមនុស្សដែលគេអប់ធ្វើនៅក្នុងលោកមិនគួរតែឲ្យគេឲ្យតម្លៃសោះតែទៅវិញហេតុអីបានក្នុងចម្ពោះរាជវង្សានុវង្សតែងតែនិយាយថាខូចពីឪវារសាយដល់កូនអាខូចពីដូនណាសូនដល់ចៅវាបន្តទៀតដូចជាអាដំណើរអាកម្ពុជាចោលក្បត់ជាតិហើយនឹងអាកម្ពុជា3សាច់រាជានិយមបល័យពូជសាសនេះមិនដែលនាំប្រទេសជាតិឲ្យជួបនៅភាពរីកចម្រើនរុងរឿងផ្លែកណូអត់មានទេតែងតែនាំប្រជាជាតិខ្មែរយើងឲ្យរស់នៅក្នុងស្ថានភាពទុក្ខសោកវេទនាអាណោចអត់ធំធ្វើឲ្យសង្គមជាតិខ្មែរយើងក្នុងមជ្ឈដ្ឋាននយោបាយក្នុងប្រទេសជាតិហេតុអីបានគេមើលឃើញគេមើលងាយសង្គមជាតិខ្មែរយើងក៏អាស្រ័យទៅលើអាទង្វើរាជានិយមបល័យជាតិសាសខ្លួនឯងសម្រាប់ប្រជាជាតិខ្លួនឯងមិនដែលមានការឈឺចាប់មិនដែលមានការងើបឡើងដើម្បីតវ៉ាពីបុព្វហេតុហៅថាស្រឡាញ់ជាតិអានឹងហើយដែលខ្ញុំលើកពីអាកម្ពុជា3សាច់រាជានិយមបល័យពូជសាសដែលឈោទៅលើអា3សាច់ទីនោះហើយនឹងកញ្ចាស់មេពឹស3សាច់សក់សឥឡូវហ្នឹងអានេះលេចមុខមកបំផ្លាញជាតិបន្តទៀតហើយពីឆ្នាំ1993វាបំផ្លាញជាតិមិនអស់ចិត្តឥឡូវវាលេចមុខមកបំផ្លាញជាតិបន្តទៀតហើយតែក៏តែជារឿងនយោបាយក្រោមដោយការទំនាក់ទំនងមិនយកខ្មែរណាធ្វើជាសត្រូវដូច្នេះចំណុចអាគោលដៅវាធ្វើហ្នឹងវាចេញមុខមកណាវាអាចមានចលនាពីរដែលបងប្អូនអត់បានដល់ពីចាប់អារម្មណ៍ទី1បងប្អូនមើលឃើញថាអូអានេះអាហ៊ុនសែនបញ្ជាមកឲ្យធ្វើហើយអាហ្នឹងចំណុចទី1តែបងប្អូនមិនបានចាប់អារម្មណ៍ទៅលើមនុស្សម្នាក់ទៀតសំរៀងស៊ីឈោទៅលើគោលដៅគណៈបករាជានិយមដូចជាកាលណាដែលការទស្សនៈដែលការគ្រប់គ្រងរាជានិយមក៏ជាចូលនយោបាយគេហៅថាបង្អើលត្រីចូលសងគេហៅគូសត្រីចូលសងដូចជាចំណុចនេះឲ្យបងប្អូនយើងចាប់អារម្មណ៍អ្វីអាបីសាច់បំផ្លាញជាតិបាតសង្គមអារ៉ានរិទ្ធនេះជាមនុស្សដែលអន់ខ្សោយជាងគេគេអន់ជាងគេថោកទាបជាងគេបំផុតនៅក្នុងលោកយើងមានតែគេហៅថាអាព្រាយបំផ្លាញជាតិបាតសង្គមអារ៉ានរិទ្ធមនុស្សនេះគេហៅថាបាតសង្គមបំផុតបែកបើហៅវាជាហៅថាជាតិសម្ដេចក្រុងព្រះមិនអាចឲ្យតម្លៃបានទេមនុស្សដែលថោកទាបជាងគេបំផុតនៅក្នុងលោកយើងអន់ជាងគេបំផុតអន់ជាងអ្នកដែលរើសសម្រាមអន់ជាងអ្នកសុំទានបានន័យថាវានឹងមិនអាចឲ្យតម្លៃជាមនុស្សបានទេយើងមើលមុខវាឲ្យច្បាស់លាស់ទៅនេះជាអាកម្ពុជា3សាច់រាជានិយមបល័យជាតិសាសន៍យើងដោយសារពីរឿងវាទាំងអស់ចលនាតស៊ូអស់រយៈពេល11ឆ្នាំពលីជីវិតអស់មនុស្ស300000នាក់ទាំងរំតែយើងទាមទារបានលទ្ធិប្រជាធិបតេយ្យសេរីពហុបកចុះមកស្រុកខ្មែរចុងបញ្ចប់ឈោទៅលើការដឹកនាំឈោទៅលើការគ្រប់គ្រងវាបំផ្លាញជាតិអត់មានគិតពីផលប្រយោជន៍អ្នកស្នេហាជាតិចលនាស្នេហាជាតិតាមជីដែនវាក៏វិញចោលទាំងអស់វាគិតតែពីផលប្រយោជន៍នៅក្នុងអាណត្តិដែលវាបាន3ឆ្នាំវាទៅទិញកប៉ាល់ហោះវាយកលុយចាយទៅបំផ្លាញដើម្បីទស្សនៈដែលផុសវាហ្នឹងចំណុចហ្នឹងហើយដែលធ្វើឲ្យប្រទេសជាតិជួបនៅភាពមហន្តរាយដែលឈោទៅលើជំហរចុងបញ្ចប់អាកម្ពុជាចោល3សាច់បនកំពើក្រុមអាហ៊ុនសែនបានធ្វើរដ្ឋប្រហារ
ដណ្ដើមយកអំណាចពីវាបានឥឡូវនេះចង់បញ្ចប់វាទៅចូលរួមជាមួយនឹងពួកអាកម្ពុជាចោលបត់ជាតិបីសាច់បនកំពើក្រុមហ៊ុនសែនទៅសហការជាមួយវាយូរយោរាជានិវង្សហើយទៅរកចូលរួមមួយវាសបញ្ជាក់ឲ្យឃើញថារួមទាំងអាឪវាហ្នឹងគេហៅថាអាបីសាច់សៀនុទៅសហការជាមួយនឹងអាយួនបំរើយួនសម្រាប់ខ្មែរឲ្យគេកាត់ទឹកដីឲ្យគេកាត់កោះត្រល់ឲ្យគេធ្វើទុកសោកវេទនានៅក្នុងស្រុកខ្មែរទាំងអស់គឺបណ្ដាលមកពីអាកម្ពុជាថោកទាបណាអន់ជាងគេបំផុតនៅក្នុងលោកហ្នឹងគឺអាបីសាច់បំផ្លាញជាតិអាបាតសង្គមអារ៉ានរិទ្ធនេះខ្ញុំចង់បញ្ជាក់ឲ្យបងប្អូនឲ្យយល់ច្បាស់ពីដំណើរដែលមុខអាកម្ពុជាបីសាច់រាជានិយមបល័យពូជសាសន៍ដូច្នេះចំណុចហ្នឹងហើយដែលយើងគួរតែយើងផ្ដោតទៅលើតើសំរងស៊ីហ្នឹងដែលឈរទៅលើទស្សនៈនៃការគ្រប់គ្រងតើគ្រប់គ្រងអាកម្ពុជាបីសាច់រាជានិយមបល័យជាតិសាសន៍ឲ្យដើម្បីអាចនឹងជួយរំដោះជាតិបានទេឥឡូវឲ្យបងប្អូនយើងមើលទៅរដ្ឋសកម្មភាពនយោបាយដែលបងប្អូនមានទុកសោកវេទនាទៅពឹងអាស្ដេចសូម្បីតែញាតិប្រជារាស្ត្រខ្លួនឯងមិនចេញមកទទួលផងតើគេស្អប់ប្រជាជាតិដល់ប៉ុណ្ណាគេស្អប់ប្រជារាស្ត្រយើងដល់ប៉ុណ្ណាទុយទៅវិញហេតុអីបានអាជនដែលលើមួយចំនួនដែលនៅតែងប់ងល់ឲ្យតម្លៃអារាជានិយមហ្នឹងជាភាពអស្ចារ្យអាហ្នឹងហើយសិតតែជាអាកម្ពុជាថោកទៀតថោកដូចអារ៉ានរិទ្ធយ៉ាងបើមានស្រីច្រើនបើមានប្រពន្ធខ្លួនឯងបើភ្លើទៅគ្រប់គ្រងអាព្រាយបំផ្លាញជាតិបាតសង្គមអារ៉ានរិទ្ធយកប្រពន្ធយកទៅឲ្យវាទៀតទៅបើភ្លើបើចាប់ទុកវាហ្នឹងគេហៅថាជាសម្ដេចក្រុងព្រះនោះអានេះសម្ដេចក្រុងព្រះគឺក្រុងប្រជាជាតិយើងមិនឲ្យងើបជាមួយយួនរួចអាហ្នឹងហើយដែលយើងឃើញអស់រយៈពេល20ឆ្នាំដែលវាចាប់ផ្ដើមនៅក្រុងរាជវារស់នៅវាមិនខ្វល់ខ្វាយពីប្រទេសជាតិស្ថិតនៅលើកម្រិតអីទេបំផ្លាញជាតិគ្រប់បំណែកទាំងអស់នេះហើយដែលសបញ្ជាក់ឲ្យឃើញថាទំហំនៃការជិះចាប់ទំហំនៃភាពប្រប្រាស់ទំហំនៃការបែកបាក់និងបាត់បង់ទឹកដីគឺបណ្ដាលមកពីអាកម្ពុជារាជានិយមបល័យជាតិសាសន៍ជាពិសេសអាបីសាច់ជាអនុកញ្ចាស់មេពឹសបីសាច់សក់សហើយនឹងរួមអាព្រាយបំផ្លាញជាតិបាតសង្គមអារ៉ានរិទ្ធឥឡូវនេះវាចេញមុខមកនិយាយអត់ដឹងក្បាលដឹងកន្ទុយនេះតែសបញ្ជាក់ឲ្យបងប្អូនមើលឃើញឲ្យច្បាស់ឲ្យតម្លៃឲ្យពិតប្រាកដតើអាមនុស្សហ្នឹងតើវាស្រឡាញ់ជាតិវាជួយជាតិឬក៏វាបំផ្លាញជាតិយើងហ្នឹងហើយដែលយើងមើលឃើញហើយបើបងប្អូននៅតែអាអ្នកដែលជឿទៅលើអារាជានិយមដែលអាកញ្ចាស់មួយចំនួនហើយអាមនុស្សភ្លើមួយចំនួនជាបាតសង្គមបែរជាទៅជឿទៅលើអាកម្ពុជាបីសាច់រាជានិយមបល័យជាតិសាសន៍ហ្នឹងដែលវាបំផ្លាញជាតិមិនដែលមានចំណុចណាមួយនាំនៅជាតិឲ្យមានភាពរុងរឿងនិងថ្លៃថ្នូរទេដោយសារអីហេតុអីបានគេយកទឹកដីយើងបានគឺដោយសារក្រុមអាកម្ពុជាបីសាច់រាជានិយមបល័យជាតិសាសន៍លើកទឹកដីបកគលឲ្យយួនហើយប៉ុន្តែប៉ុណ្្នឹងឯងឥឡូវហ្នឹងវាលេចមុខមកបំផ្លាញជាតិទៀតទុយទៅវិញនៅក្នុងគណៈបកសង្គ្រោះជាតិយើងដែលមានសំរងស៊ីតើដំណើរនយោបាយគេហៅថាគោះត្រីចូលសងយ៉ាងម៉េចខ្ញុំនឹងបញ្ជាក់បង្ហាញឲ្យបងប្អូនយើងឲ្យបានយល់ដូចតទៅបាទសូមសម្ដេចក្រមព្រះនរោត្តមរណរដ្ឋរិះគន់ថាមេដឹកនាំគណៈបកសង្គ្រោះជាតិមិនអើពើចំពោះការការពាររដ្ឋធម្មនុញ្ញការការពារព្រះមហាក្សត្រនិងរបបរាជានិយមឡើយហើយមេដឹកនាំគណៈបកប្រឆាំងនេះគិតតែពីផលប្រយោជន៍ផ្ទាល់ខ្លួនព្រមទាំងមិនគិតដោះស្រាយបញ្ហានិងការលំបាករបស់ឲ្យបងប្អូនយើងស្ដាប់ពាក្យនឹងឲ្យបានច្បាស់លាស់តើនេះជានយោបាយវាយត្រីបញ្ចូលសងឬក៏អត់ដូចទេបញ្ហាដែលឲ្យបងប្អូនយើងស្ដាប់ឲ្យបានពិតប្រាកដរាល់បញ្ហានយោបាយគណៈបកសង្គ្រោះជាតិជាពិសេសរូបសំរងស៊ីក្រុមអាកម្ពុជាបីសាច់រាជានិយមបល័យពូជសាសន៍សំរងស៊ីរមែងតែលើកតម្កើងអាបីសាច់ស៊ីនោះឥឡូវនេះដើម្បីចង់ឲ្យឈោទៅលើជំហរនឹងឲ្យបានពិតប្រាកដហ្នឹងគេលើកតម្កើងអាព្រាយបំផ្លាញជាតិអាបាតសង្គមអារ៉ានរិទ្ធនេះចេញមុខមកដើម្បីមកវាយប្រហារមកលើគណៈបកសង្គ្រោះជាតិតែក៏ណាជានយោបាយមួយគេហៅថាគោះត្រីបញ្ចូលសងបង្អើលត្រីបញ្ចូលសងដូច្នេះក៏ណាជានយោបាយមួយតែបងប្អូនមិនបានចាប់អារម្មណ៍ទេនៅក្នុងទស្សនៈនយោបាយមួយកន្លែងហ្នឹងបែរជាខ្ញុំនិយាយបងប្អូននឹងភាពចម្ងល់ខ្លាំងណាស់តែមិនដឹងថាគិតនៅក្នុងវិធីណាឬក៏មិនដឹងថាយល់យោបល់ខ្ញុំយ៉ាងម៉េចក៏ប៉ុន្តែក៏ណាខ្ញុំបញ្ជាក់ប្រាប់ថានៅក្នុងគោលនយោបាយបង្រួបបង្រួមជាតិមិនយកខ្មែរណាធ្វើជាសត្រូវទី1នៅក្នុងទស្សនៈអ្នកដែលមើលឃើញអាព្រាយបំផ្លាញជាតិបាត់សង្គមអារ៉ានរិទ្ធនេះថាវាជាអ្នកអាហ៊ុនសែនបញ្ចេញឲ្យមកអ្វីដែលវារិះគន់ហ្នឹងក៏ណាជាដំណើរនយោបាយដើម្បីតម្កើងសំរងស៊ីឲ្យលើកតម្លៃទៅលើដើម្បីលើកតម្កើងអារាជានិយមទេក៏ប៉ុន្តែបើបងប្អូនចង់ដឹងឲ្យក្នុងនយោបាយឲ្យពិតប្រាកដស្រុកខ្មែរយើងបើនៅតែសល់អាពួកអាកម្ពុជាបីសាច់រាជានិយមបល័យពូជសាសន៍ទៀតប្រទេសខ្មែរយើងមិនបាច់យើងធ្វើអីទៀតទេគឺយើងចប់ទៅហើយទុកឲ្យរាជានិយមបន្តទៀតទៅបើបងប្អូននៅតែស្រឡាញ់នៅអារាជានិយមឥឡូវនេះយើងអស់ជំរឿហើយជំរឿយើងនៅសល់តែមួយទេគឺត្រូវការបាតកម្មរំដោះជាតិបើសិនជាបងប្អូននៅតែស្រឡាញ់អាកម្ពុជាបីសាច់រាជានិយមបល័យពូជសាសន៍ហ្នឹងអាហ្នឹងយើងទៅចប់ហើយទុកឲ្យគេធ្វើទៅនេះជានយោបាយរបស់សំរងស៊ីគេហៅថានយោបាយបង្រួបបង្រួមជាតិមិនយកខ្មែរណាធ្វើជាសត្រូវបានន័យថាដូចខ្ញុំតែងតែបញ្
ជាក់នៅពាក្យហ្នឹងហើយលោកសំរងស៊ីមិនដែលយកខ្មែរណាធ្វើជាសត្រូវទេពីព្រោះហ៊ុនសែនក៏អត់ជាសត្រូវរាជានិយមក៏អត់ជាសត្រូវបានន័យថាប្រទេសខ្មែរយើងរីកចម្រើនរុងរឿងអាហ្នឹងនៅក្នុងនយោបាយដែលបងប្អូនមួយចំនួនគ្រប់គ្រងទៅលើគណៈបកទៅលើសំរងស៊ីតែផ្ទុយទៅវិញយើងមើលឃើញនយោបាយនៅសល់តែមួយទេគឺរំដោះជាតិបើយើងរំដោះជាតិបានន័យថារំដោះចេញពីអាកម្ពុជាបីសាច់រាជានិយមបល័យពូជសាសន៍រួមនឹងអាកម្ពុជាចោលក្បត់បីសាច់បនកំពើហ៊ុនសែនដែលបំរើយួនសម្រាប់ខ្មែរអាមួយទៀតបំរើយួនរក្សារាជបល្ល័ង្កបែរជាគណៈបកសង្គ្រោះជាតិយើងទៅធ្វើនយោបាយគ្រប់គ្រងស្ដេចក៏អត់ខុសពីនយោបាយសម្រាប់ជាតិសាសន៍ដោយខ្លួនឯងហើយយើងមិនងាយនឹងដណ្ដើមបានទឹកដីឬរំដោះបានទឹកដីចេញជាស្ថាពរទេនេះជាគ្រាន់តែខ្ញុំចង់បញ្ជាក់បង្ហាញឲ្យប្រជាជាតិយើងឲ្យគាត់យល់ដឹងរាល់សកម្មភាពនយោបាយទាំងអស់គឺបណ្ដាលមកពីអីបាទខ្ញុំចាក់បន្ថែមទៀតអនុរដ្ឋមានបន្ទូលថាប្រជាពលរដ្ឋកម្ពុជាកំពុងតែរងទុក្ខវេទនាហើយបញ្ហាប្រឈមទាំងឡាយដែលត្រូវដោះស្រាយនោះរួមមានតុលាការអយុត្តិធម៌ការរំលោភបំពានដីធ្លីនិងការជំរុញឲ្យមាននីតិរដ្ឋពិតប្រាកដហេតុនេះអ្នកនយោបាយទាំងអស់ត្រូវតែរួមគ្នាកែសង្គមកម្ពុជាមិនមែនប្រកួតគ្នាយកអំណាចរៀងខ្លួនទេព្រះអង្គរំលឹកថាការពីទ្រង់នៅកាន់ការជានាយករដ្ឋមន្ត្រីទី1ព្រះអង្គមិនធ្លាប់បានរឹបអូសយកដីធ្លីរបស់ប្រជារាស្ត្រសូម្បីតែមួយចម្អាមនោះឡើយហើយព្រះអង្គវិលត្រឡប់ចូលឆាកនយោបាយវិញលើកនេះក៏មិនមែនមកធ្វើតាមបញ្ជារបស់អ្នកណាម្នាក់ទេរាប់ឥឡូវឲ្យបងប្អូនយើងស្ដាប់ទៅនេះខ្ញុំប្រាប់កម្ពុជាបីសាច់ព្រាយបំផ្លាញជាតិបាតសង្គមអារ៉ានរិទ្ធអីស្ដាប់ខ្ញុំឲ្យបានច្បាស់លាស់ព្រាយបំផ្លាញជាតិបាតសង្គមអារ៉ានរិទ្ធអីនេះកុំឲ្យមកយកភាពអួតអាងអស់នឹងមិនដែលបំផ្លាញជាតិរាល់សកម្មភាពនយោបាយមកទល់សពថ្ងៃដែលបាត់បង់ទឹកដីបាត់បង់កោះត្រល់កម្មភាពនយោបាយប្រជាពលរដ្ឋរស់នៅក្នុងស្ថានភាពវេទនាពិបាកសម្រាប់ប្រជាពលរដ្ឋបាត់បង់ដីធ្លីដែលគេគៀបសង្កត់ទាំងអស់រឿងនេះគឺបណ្ដាលមកពីព្រាយបំផ្លាញជាតិបាតសង្គមអារ៉ានរិទ្ធអីហ្នឹងដែលធ្វើឲ្យសង្គមជាតិជួបនៅភាពមហន្តរាយទាំងអស់ហើយកុំឲ្យមកដោះតាខ្លួនបើសិនជាកម្ពុជាបីសាច់ព្រាយបំផ្លាញជាតិបាតសង្គមអារ៉ានរិទ្ធអីហ្នឹងបើមិនបណ្ដោយឲ្យហ៊ុនសែនធ្វើទៅដល់សកម្មភាពធ្វើឲ្យគេវាយកំទេចចោលនៅក្នុងរាជានិវមសានវងក៏សកម្មភាពនយោបាយមិនបាត់បង់ទឹកដីមកទល់សពថ្ងៃដែរនេះកម្ពុជាចោលក្បត់ជាតិអីនេះកុំអោយមកនិយាយមកដោះសារយករួចខ្លួនតែខ្លួនឯងមិនបានធ្វើរាល់សកម្មភាពនយោបាយទុកសោកវេទនារងនៅភាពអយុត្តិធម៌សង្គមនឹងជួបនៅវិបត្តិទាំងអស់គឺបណ្ដាលមកពីកម្ពុជាបីសាច់បំផ្លាញជាតិបាតសង្គមអារ៉ានរិទ្ធអីហ្នឹងដែលមកបំផ្លាញជាតិទាំងអស់ហើយចុងបញ្ចប់យកលុយជាតិទាំងអស់យកទៅទិញកប៉ាល់ហោះទៅកើនទៅភាពអំពើពុករលួយបង្កើននៅភាពរុងរឿងខ្លួនឯងមិនខ្វល់ខ្វាយពីបញ្ហាជាតិហើយទៅដេកសងំអស់រយៈពេលរាប់សិបឆ្នាំឥឡូវនេះចេញមុខមកចង់ចេញមុខមកស្អីមកបំផ្លាញជាតិទៀតកម្ពុជាបីសាច់ព្រាយបំផ្លាញជាតិបាតសង្គមអារ៉ានរិទ្ធអីនេះជាមនុស្សដែលថោកជាងគេបំផុតនៅក្នុងលោកយើងគ្មានអាណាដែលថោកជាងគេដោយអារ៉ានរិទ្ធនឹងទេនេះកម្ពុជាថោកទៀតអីថោកពីឪមកដល់កូនឥឡូវបន្តទៅដល់ចៅទៀតនេះកម្ពុជាថោកអីហើយកុំឲ្យមកចេញមុខមកថាខ្លួនឯងជាមនុស្សដែលស្រឡាញ់ជាតិទុកសោកប្រជាជាតិរស់នៅក្នុងស្ថានភាពវេទនាទៅថៃគេសម្លាប់គេធ្វើបាបទៅយួនគេធ្វើបាបគេសម្លាប់ជាតិខ្មែរហើយគេយកដីគេបាត់បង់កោះត្រល់នេះកម្ពុជាចោលក្បត់ឯងមិនដែលចេញមុខមកនិយាយពីរឿងអ្វីដែលហៅថាវិបត្តិសង្គមទេទុកសោកវេទនាគេចាប់ប្រជាពលរដ្ឋរងនៅភាពអយុត្តិធម៌គេយកទៅដាក់គុកមិនដែលឃើញកម្ពុជាបីសាច់រាជានិយមបល័យជាតិចេញមកជួយប្រជាជាតិខ្មែរទេកម្ពុជាបីសាច់ក្បត់ជាតិឯងកុំឲ្យមកចេញមកតាំងខ្លួនឯងជាអ្នកក្រិនបើសម្លាប់ជាតិមិនទាន់អស់ចិត្តទៀតមកបំផ្លាញជាតិទៀតដូច្នេះចំណុចអស់ហ្នឹងខ្ញុំចង់បញ្យល់ទៅមហាជាតិយើងឲ្យដឹងឲ្យយល់ថាការជិះចាប់របស់ខ្លួនឯងឲ្យបណ្ដាលមកកម្ពុជាបីសាច់រាជានិយមបល័យជាតិសាសតើគួរឲ្យតែគ្រប់គ្រងទៀតឬក៏យ៉ាងម៉េចហេតុអីបានបងប្អូននៅតែងងឹតងងុលកញ្ចាស់ចាស់មួយចំនួនដែលនៅតែជឿទៅលើបីសាច់ស៊ីនោះមួយល្ងឹតល្ងងក្មេងមួយចំនួនទៀតភ្លើអត់ដឹងអីទៅគ្រប់គ្រងទៅលើបីសាច់ស៊ីនោះមិនទន្ទឹមមកពេលហ្នឹងនៅក្នុងគណៈបកសង្គ្រោះជាតិយើងជាពិសេសសំរងស៊ីនៅតែគ្រប់គ្រងបីសាច់ស៊ីនោះចំណុចហ្នឹងហើយដែលអៀកំសេងចេញមកវាយអត់មានមេត្តាមកគឺខ្ញុំបានបញ្ជាក់ប្រាប់ឲ្យច្បាស់លាស់អៀកំសេងមិនមែនជាអ្នកនយោបាយធ្វើនយោបាយទេតែគាត់តែបញ្ជាក់ប្រាប់បងប្អូនឲ្យច្បាស់លាស់បើបងប្អូនណាក៏ដោយអ្នកណាក៏ដោយបើហ៊ានទៅនៅគ្រប់គ្រងរាជានិយមទៅហ៊ានទៅនៅគ្រប់គ្រងបីសាច់ស៊ីនោះអៀកំសេងសុខចិត្តងាប់វាយអត់មានមេត្តាមកនេះខ្ញុំបញ្ជាក់ប្រាប់ឲ្យច្បាស់លាស់មិនអាចលើកលែងទេដូចជាបីសាច់បំផ្លាញជាតិបាតសង្គមអារ៉ានរិទ្ធនេះជាមនុស្សដែលហុកទៀតជាងគេបំផុតនៅក្នុងលោកយើងបែរជាឥឡូវនេះខ្ញុំមិនទាន់វាយអ្នកឯងផងមិនទាន់កាត់ទោសយកទៅពីបញ្ហាដែលធ្វើឲ្យសង្គមជាតិយើងបាត់បង់ទឹកដីបាត់បង់ព្រៃជលផលទាំងអស់គឺបណ្ដាលមកពីកម្ពុជាបីសាច់រាជានិយមបល័យជាតិសាសន៍ហើយព្រាយបំផ្លាញជាតិបាតសង្គមអារ៉ានរិទ្ធនេះឥឡូវវាចេញមុខមកហើយនេះអៀកំសេងមិនអាចលើកលែងបានទេខ្ញុំប្រាប់ឲ្យច្បាស់លាស់អៀកំសេងអ្នកឯងតាមដានទៅគឺនៅអូស្ត្រាលីតែសម្រាប់
អាកំពូជបីសាច់រាជានិយមបល័យជាតិសាសហើយជាពិសេសអាព្រាយបំផ្លាញជាតិបាតសង្គមអារ៉ានរិទ្ធនេះដូចជាអានឹងអន់ជាងមនុស្សដែលសុំរៀនអន់ជាងមនុស្សរើសសម្រាមទៅទៀតអាកំពូជបីសាច់ឯងគុំអុយមកតាំងខ្លួនឯងជាអ្នកក្រិនបើខ្ញុំប្រាប់អ្នកឯងឲ្យច្បាស់លើហើយអ្នកឯងមិនបាច់ដើរនយោបាយវាយត្រីបញ្ជូសងទេខ្ញុំចាក់បន្ថែមទៀតទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនព្រះអង្គបញ្ជាក់ថាទាំងលោកសំរងស៊ីនិងលោកកំសុខាមិនមានចំហគាំទ្ររាជានិយមនោះទេពួកលោកទាំងពីរនេះមិនដែលនិយាយម្ដងបើគាត់គ្រាន់តែឆ្លាតដើម្បីទាញសម្លេងអ្នករាជានិយមថែមទៀតគាត់ថាគាត់សុំសន្យាជាផ្លូវការគាត់ជាប់ឲ្យខេត្តរក្សារបបរាជានិយមដែលបានចែកក្នុងធននិយាយថាប៉ុណ្ណឹងក៏ខ្ញុំចិត្តដែរអាកំពូជបីសាច់រាជានិយមបល័យពូជសាសជាពិសេសអាព្រាយបំផ្លាញជាតិបាតសង្គមអារ៉ានរិទ្ធឯងគុំអុយមកអាប្រើទស្សនៈវាយត្រីបញ្ជូសងគោះត្រីបញ្ជូសងដូចជាខ្ញុំប្រាប់អ្នកឯងច្បាស់លើនយោបាយអ្នកឯងនៅខ្ចីណាអ្វីក៏ដោយជាកំសេងដឹងនយោបាយអ្នកឯងទាំងអស់អ្នកឯងមិនបាច់ដោះសារថាខ្ញុំមិនមែនហ៊ុនសែនមកបញ្ជាខ្ញុំងើបឡើងដល់ខ្លួនឯងនេះអាកំពូជលឺឯងមានស្អីដែលហៅថាចេះដឹងខ្លួនឯងមនុស្សដែលលឺបំផុតនៅក្នុងលោកគឺអាកំពូជបីសាច់បល័យជាតិហើយជាពិសេសអាព្រាយបំផ្លាញជាតិបាតសង្គមអារ៉ានរិទ្ធឯងនេះគុំអុយមកតាំងខ្លួនឯងជាអ្នកចេះដឹងអីគឺមនុស្សដែលលឺជាងគេបំផុតហើយគឺជាមនុស្សញ៉ាក្រោមកាកណ្ដុរនៅក្នុងលោកយើងអ្នកដែលអន់ជាងគេបំផុតគឺអារ៉ានរិទ្ធនឹងឯងនេះខ្ញុំបញ្ជាក់ប្រាប់ឲ្យច្បាស់លើហើយគុំអុយមកតាំងខ្លួនឯងជាអ្នកក្រិនបើអាមនុស្សដែលបំផ្លាញជាតិអាមនុស្សដែលធ្វើឲ្យសង្គមជាតិរងទុក្ខវេទនាមកទល់សពថ្ងៃគុំអុយមកតាំងខ្លួនឯងជាអ្នកក្រិនបើសិនជាអ្នកឯងក្រិនបើតាំង93មកទល់សពថ្ងៃប្រទេសជាតិរីចម្រើនហើយតែអ្វីដែលប្រទេសជាតិជួបនៅក្នុងវិនិច្ឆ័យកម្មអន្តរាយទាំងអស់គឺដោយបណ្ដាលមកពីអាព្រាយបំផ្លាញជាតិបាតសង្គមអារ៉ានរិទ្ធឯងហ្នឹងឯងដែលធ្វើឲ្យប្រទេសជាតិរងទុក្ខវេទនាហើយគុំអុយមកតាំងខ្លួនឯងក្រិនបើនេះណាអៀកំទេងមិនអាចលើកលែងបានទេអាព្រាយបំផ្លាញជាតិបាតសង្គមអារ៉ានរិទ្ធឯងនេះខ្ញុំប្រាប់ឲ្យច្បាស់លើអៀកំសេងមិនដែលចេះខ្លាចទេអាកំពូជបីសាច់បល័យជាតិខ្ញុំនេះគឺខ្ញុំចង់បញ្ជាក់ប្រាប់ឲ្យបានលើហើយខ្ញុំចាក់បន្ថែមទៀតបាទទេចំពោះការចោទប្រកាន់ដែលថាគណៈបក្សសង្គ្រោះជាតិមានចំហសាធារណរដ្ឋនិយមនេះគឺប្រហាប្រហែលនៅនៃផ្នែកការរបស់រដ្ឋាភិបាលដែលបានចោទប្រកាន់ជាបន្តបន្ទាប់ថាគណៈបកប្រឆាំងមិនគោរពតាមព្រះរាជតម្រិះរបស់ព្រះមហាក្សត្រសម្ដេចក្រមព្រះនរោត្តមរណរដ្ឋបានប្រកាសចូលឆាននយោបាយជាថ្មីក្នុងពេលដែលប្រទេសកម្ពុជាមានវិបត្តិនយោបាយព្រះអង្គធ្លាប់ធ្វើជាប្រធានគណៈបកហ៊ុនស៊ុនប៉ៃដោយជាប់ជានាយករដ្ឋមន្ត្រីទី1ព្រះអង្គក៏ធ្លាប់ធ្វើជាប្រធានរដ្ឋសភានិងធ្លាក់អំណាចបន្ទាប់ពីគូប្រកួតប្រជែងគឺគណៈបកប្រជាជនកម្ពុជាថាការយាងចូលនយោបាយរបស់សម្ដេចក្រមព្រះអាចជាការយាងចូលបំបែកសម្លេងគណៈបកប្រឆាំងប៉ុន្តែព្រះអង្គមានបន្ទូលថាព្រះអង្គមិនបានទទួលការឧបត្ថម្ភពីលោកហ៊ុនសែនទោះបីតែមួយរៀលឡើយហើយព្រះអង្គត្រៀមរួចជាស្រេចដើម្បីធ្វើគូប្រកួតប្រជែងនយោបាយទាំងជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងបកប្រឆាំងគណៈបកនយោបាយអ្វីដែលឲ្យបងប្អូនយើងស្ដាប់មើលទៅរដ្ឋសកម្មភាពអាព្រាយបំផ្លាញជាតិបាតគុំអារ៉ានរិទ្ធនេះឥឡូវវាចេញមកបំផ្លាញជាតិដើម្បីបញ្ចប់លើទឹកដីនឹងបកគលទៅឲ្យយួនឥឡូវហ្នឹងវាចេញមកជួយក្រុមយួនបន្ថែមទៀតហើយដើម្បីមើលទៅសកម្មភាពនយោបាយប្រជាជាតិខ្មែរយើងមើលឃើញថាឥឡូវនេះទឹកដីយួនបានយកទាំងស្រុងហើយអញ្ចឹងហើយវាអត់អស់ចិត្តដើម្បីតម្រូវការលើកតម្កើងយួនឲ្យបានសម្រេចជាសភាតាពោឥឡូវវាចេញមុខមកវាកែនពួកអាភ្លើមួយចំនួនដែលអ្នកនៅតែគ្រប់គ្រងអារាជានិយមបល័យថាដូចជាចំណុចហ្នឹងហើយធ្វើឲ្យសង្គមជាតិយើងមិនងាយនឹងបានសុខដោយសារអីដោយសារតែឈូទៅលើចំណុចទាំងអស់បណ្ដាលមកពីអាកម្ពុជាបីសាច់រីកហ្នឹងហើយដែលវាចេញមកបញ្ចប់ដើម្បីឲ្យយួនយកទឹកដីខ្មែរយើងបានជាសហពោហើយវាជួយជំរុញនយោបាយទាំងអស់ដើម្បីជំរុញទៅឲ្យការគ្រប់គ្រងទៅលើយួនដូចជាសបញ្ជាក់ឲ្យឃើញថារដ្ឋសកម្មភាពនយោបាយហើយនឹងជាពិសេសអាព្រាយបំផ្លាញជាតិបាតគុំអារ៉ានរិទ្ធហ្នឹងវាចេញមុខមកដើម្បីតម្រូវការឲ្យជួយយួនឲ្យលើកយួនហ្នឹងមកយកទឹកដីខ្មែរបានទាំងស្រុងហើយសម្រាប់ជាតិខ្មែរយើងកុំឲ្យមានភាពងើបរួចហើយដែលមានការរួមសហការគេហៅថាវាយត្រីបញ្ចូលសូងដូចជាចំណុចដែលវាយត្រីបញ្ចូលសូងហ្នឹងឲ្យបងប្អូនយកទៅពិចារណាពីព្រោះរយៈកាលកន្លងមកសំរងស៊ីមិនដែលវាចោទប្រកាន់ថាគណៈបកសង្គ្រោះជាតិគឺជាសាធារណរដ្ឋអានឹងហើយដែលឲ្យបងប្អូនយើងចាប់អារម្មណ៍ឲ្យមែនទេរយៈកាលកន្លងមកក្នុងគណៈបកសង្គ្រោះជាតិមិនដែលប្រើពាក្យគេហៅថាសាធារណរដ្ឋទេដែលជានេះជានយោបាយរបស់អាចថាជានយោបាយរបស់ហ៊ុនសែនក៏អាចថាជានយោបាយរបស់សំរងស៊ីដែរតែសំរងស៊ីរយៈកាលកន្លងមកដើម្បីគេហៅថានេះជានយោបាយវាយត្រីបញ្ចូលសូងឬក៏គោះត្រីបញ្ចូលសូងដោយសារអីសំរងស៊ីមិនដែលលើកពីសាធារណរដ្ឋទេសំរងស៊ីប្រើនយោបាយលើកតម្លៃពីកិច្ចការភាពរបស់អាបីសាយជានុហើយនឹងកញ្ចាស់មេពឹសបីសាយសក់សដើម្បីលើកតម្កើងនៅក្នុងរាជានិយមឥឡូវនេះអានេះចេញមុខមកអីដើម្បីគោះត្រីបញ្ចូលសូងតាមក៏ពិតអាមនុស្សនេះជាព្រាយបំផ្លាញជាតិបាតសង្គមហើយអន់ជាងមនុស្សសុំទានហើយអន់ជាងមនុស្សដើររើសសម្រាមទៅទៀតតែជាអ្នកដែលរាជវង្សពិតប្រកបគេស្លាប់ខ្លួនបាត់ហើយតែអាមនុស្សនេះមិនចេះឈឺចាប់មិនចេះឈឺឆ្អាលហើយវាចេះតែរស់នៅដោយភាពខំកើងខ្លួនវាថាខ្លួនវាអស្ចារ្យណាស់ដើម្បីវាតម្រូវការឲ្យយួនយកទឹកដីខ្មែរបានទាំងត្រង់ហ្មងបានវានឹងមុននឹងវាងាប់ដៃហោងទៅនេះក៏ខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនឲ្យបានច្បាស់លើជាត្រូវណាជាចុងបញ្ចប់ខ្ញុំអៀកំសេងជា
អ្នកវិភាគនយោបាយជាអ្នកការពារជាតិហើយក៏ជាអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិក្រៅប្រព័ន្ធក៏ប៉ុន្តែខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនរួមជាតិទាំងអស់ឲ្យបានច្បាស់លាស់ជាកំសែងមិនតំណាងថាគ្រប់គ្រងសំរងស៊ីទេនេះខ្ញុំបញ្ជាក់បងប្អូនច្បាស់លាស់ដរាបណាតែសំរងស៊ីប្រើនយោបាយមួយគឺរំដោះជាតិនៅខ្ញុំនឹងគ្រប់គ្រងទៅវិញ